ព្រះរាជអាជ្ញារងនៃខេត្តមណ្ឌលគិរីចុះបង្ក្រាបសិប្បកម្មឈើខុសច្បាប់នៅក្នុងស្រុកពេជ្រជ្រាដាការប្រតិទិនថ្ងៃទី1ខែកញ្ញាឆ្នាំ2015ម្សិលមិញកម្លាំងចម្រុះដឹកនាំដោយលោកស៊ូសុវិទ្យាព្រះរាជអាជ្ញារងអមសាលាដំបងខេត្តមណ្ឌលគិរីបានចុះបង្ក្រាបទីតាំងសិប្បកម្មកែច្នៃឈើខុសច្បាប់មួយកន្លែងស្ថិតនៅភូមិពូក្រែងឃុំស្រែអំពូមស្រុកពេជ្រជ្រាដាខេត្តមណ្ឌលគិរីលោកអ៊ុំវ៉ាន់សុភ័ក្រនាយផ្នែករដ្ឋបាលព្រៃឈើពេជ្រជ្រាដានិងសានមនោរមបានឲ្យដឹងថាផ្ទះសិប្បកម្មកែច្នៃឈើខុសច្បាប់មួយនេះបានដំណើរការជាយូរមកហើយដោយបន្លំថាឈើទាំងនោះយកមកធ្វើផ្ទះលោកនេះផ្នែកបន្តថាផ្ទះសិប្បកម្មកែច្នៃនេះជាកម្មសិទ្ធិរបស់ឈ្មោះសឹមស៊ីនមានឋានៈជាមន្ត្រីយោធាហើយពេលបង្ក្រាបនោះសមត្ថកិច្ចដកហូតបានគ្រឿងម៉ាស៊ីនសម្រាប់កែច្នៃឈើមួយចំនួននិងឈើប្រណិតប្រភេទបេងជាច្រើនម៉ែត្រគូបរីឯម្ចាស់សិប្បកម្មខាងលើដឹងខ្លួនមុនក៏រត់ចេញបាត់អស់បច្ចុប្បន្នគ្រឿងម៉ាស៊ីនតាបឈូសនិងម៉ារៃបញ្ឈររួមទាំងឈើប្រណិតទាំងនោះត្រូវបានបញ្ជូនយកមករក្សាទុកនៅខណ្ឌរដ្ឋបាលព្រៃឈើនៃខេត្តមណ្ឌលគិរី